Hello សួស្តីបងប្អូនអរគ្នាទាំងពេញវិញនៅហ្នឹងបាទតាន់ទៅទេតាថ្ងៃហ្នឹងមកញ៉ាំបាយតែខ្ញុំមកពេលអីនៅខ្ញុំទទួលការមកមើលពីសកម្មភាពតែខ្ញុំបានមកហូបអីគេណលើហ្នឹងគឺខ្ញុំមានជាមួយនឹងផ្សិតដែរណាបងប្អូនគឺយើងមកធ្វើការហាន់ផ្សិតរបស់យើងឲ្យវាទូចទូចល្មមណាដើម្បីងាយស្រួលធ្វើម្ហូបអីដាក់អីឆ្ងាញ់អញ្ចឹងណានេះគឺខ្ញុំហាន់វាល្មមល្មមទូចទូចចឹងមកហើយខ្ញុំក៏មានជាមួយនឹងខ្ទឹមបារាំងណាបងប្អូនសម្រាប់បងប្អូនណាដែលចាញ់ជាមួយខ្ទឹមបារាំងមើលខ្ញុំមកហាន់មិនដើម្បីកុំឲ្យចាញ់អញ្ចឹងណានេះខ្ញុំអត់ចេះចាញ់ជាមួយខ្ទឹមបារាំងទេគឺអត់ចេះចេញទៅភ្នែកហ្មងតែបើសិនជាស្លឹកខ្ទឹមហើយនិងខ្ទឹមក្រហមវិញណាគ្រាន់តែឈរពីចម្ងាយក៏ខ្ញុំហូរទឹកភ្នែកដែរតែជាមួយនឹងខ្ទឹមបារាំងមួយគឺថាអត់ទេគឺមិនហូរជាដាច់ខាតដូច្នេះហើយគឺអត់ចាញ់ម៉ែក្មេកទេណាគេថាអីគេពេលហាន់ខ្ទឹមបារាំងហូរទឹកភ្នែកចាញ់ប្រៀបម៉ែក្មេកមែនចាខ្ញុំអត់ទេអត់ហោអត់ចាញ់ប្រៀបម៉ែក្មេកទេហើយឥឡូវនេះយើងក៏មានជាមួយនឹងអឺពេញប៉ោះបងប្អូនហើយអែបពេញប៉ោះតិចទាំងមកហើយយើងក៏មានជាមួយនឹងរំដេងដូចគ្នាដែរបងប្អូននេះគឺរំដេងយើងហ្នឹងយើងកាប់វាចឹងមកបន្ទាប់មកទៀតគឺយើងយកសាច់របស់យើងណាយកមកកាប់ដាក់កញ្ឆែងទុកម្ដុំនេះបងប្អូននេះគឺជាសកម្មភាពនៅក្នុងផ្ទះហ្នឹងថតខ្លួនឯងធ្វើម្ហូបខ្លួនឯងខ្លួនឯងចឹងណារៀងពិបាកតិចហើយបងប្អូននេះគឺសាច់មាន់របស់យើងមាន់ស្រែបន្លែសគឺថាយើងមកធ្វើការកាប់សាច់មាន់របស់យើងនឹងមកកាប់បៀឲ្យទូចទូចមកណាស្រួល slow ស្រួលធ្វើម្ហូបហើយមាន់ហ្នឹងវារៀងធំដែរចឹងហើយខ្ញុំកាប់វាពាក់កណ្ដាលម្ដងហើយទុកពាក់កណ្ដាលទៀតប្រឡាក់ហើយយើងទុកអានធុងធុងវាហ្នឹងបងប្អូនយកមកប្រឡាក់ទុកចៀននេះអូយឆ្ងាញ់មែនតើហ្មងនេះគឺ style កាប់សាច់មាន់កាប់ដូចខ្លាច់មាន់ស៊ីមកទេខ្ញុំគឺថាខ្ញុំអត់សូវចេះធ្វើម្ហូបទេគ្រាន់តែមក review ថតវីដេអូអឺកំសាន្តបំបត្តិអផ្សុកណាបងប្អូនតែបើឲ្យថាចេះធ្វើម្ហូបអីគឺមិនសូវជាជំនាញអីហ្មងទេតែគ្រាន់តែថាទំនេរពេលចេះតែកាត់វីដេអូឲ្យបងប្អូនមើលលេងលេងទៅណាហើយនេះគឺយើងកាប់មាន់អីហើយរួចហើយយើងយកបន្លែរបស់យើងដែលធ្វើឲ្យមិញហ្នឹងយកវាមកលាងទឹកឲ្យស្អាតពី3 4ទឹកមកណាបងប្អូនដើម្បីឲ្យស្អាតហើយធានាអនាម័យសម្រាប់ខ្លួនឯងថាវាស្អាតហើយញ៉ាំហើយមានផាសុកភាពធ្វើឲ្យយើងអត់ឈឺពោះអត់អីចឹងណានេះគឺថាលាងបន្លែទាំងមុខស្អុយដោយសារតែគេងអត់ឆ្អែតទេចាពីព្រោះទៅស្រុកគឺមិនដែលបានគេងឆ្អែតទេព្រោះវក់ដើរលេងវក់ទៅវត្តទៅអីចឹងទៅទៅថាយប់អីបានមកវិញហើយគេងបន្លំឡើងម៉ោង5ម៉ោង6អីងើបអីចឹងទៅគេងអត់ឆ្អែតទេឆោធ្វើម្ហូបទាំងបិទភ្នែកពុំទាំងមួយដេកតានេះ ហើយនេះគឺខ្ញុំមកលាងបន្លែយើងសពមុខឲ្យគ្រប់មុខអញ្ចឹងមកមានពេញប៉ោះមានខ្ទឹមបារាំងអីដូចវីដេអូពីដើមឲ្យបងប្អូនមើលមិញហ្នឹងហ៎ហ្នឹងហើយគឺលាងវាស្អាត។